កាប់តាពាំងកាប់តាពាំងសັດជ្រិញឯងដាក់តាពាំងដងមើលញោមខមមិនខមមិនថ្មថាមុខដូចទៅមុខដូចសັດផ្លូវទៅអូចេញពីកញ្ចក់ថ្មទៅញាតិញោមញាតិញោមរាល់ថ្ងៃមើលវីដេអូថ្មស្គាល់ទីតាំងរបស់កន្លែងណាផ្លូវខាងឆ្វេងខាងស្ដាំខ្ញុំដួលឈើផ្លូវThank you.
ស្ពាននៅលើកាប់រស្មីកាត់ទំពាំងកាប់រស្មីកាត់ទំពាំងនោះនៅអធមថ្មិចបាននេះអូនេះស្កាត់ឈឹងស្កាត់គេមកបងត្រីអីនោះថ្មិចបាននេះកាប់ប្រស័យទាញបាននេះមានឆ្លងទៅក្នុងអូនេះនេះនេះខ្លួនឆ្លងបាត់ទៅមួយក្លាសណាំងទៅពីងកាប់រួចអីតកក់នេះនេះនេះមិនតកក់បើទៅរួចអត់នេះទៅរួចអត់ឆ្លងរួចអត់នេះមិនអីឆ្លងមិនឆ្លងតាមវើបានមួយតិចផងយកវិញដៃវាលត្រាវាលនេះឡងនៅត្រែចាប់ដល់ខ្មាន់ទៅទីអីទីកក់ខ្រោះខ្មាន់រូតឃើញគេដើរគេបងលឿនហ្នឹងខ្លែធ្លាក់ឌុំទឹកជ្រោតើប៉ុន្តែកន្លែងនេះមានឈើស្ពានស្ពានអូតណោមស្ពានអូ7ស្ពានអូ7នេះដើរគឹកមើងគឹកអត់កំពាក់ជើងអត់បាត់ហ្នឹងជីកធ្លាក់ក៏មិនអីមកអត់មានកាមេរ៉ាមានស្អីដើមធំប៉ុណ្ណឹងនេះមិនអីទេឆ្លងកាប់ទៅពីងហ៎រ៉ាល់មកកាប់វាទុកវាទាញទុកវាទាញឈើរ៉ាល់
ឃើញគេឆ្លងតាមនឹងរហូតឆ្លងតាមអូអូនជ្រៅណា2 3ម៉ែត្រឃើញអញ្ចឹងតាពាំងមានតែខ្នោះអញ្ចឹងទៅលេឆ្លងទៅបានតាពាំងឆាន់ប្រថុយហើយ